វីដេអូនេះនាំមកជូនលោកអ្នកដោយសេវាកម្មលើកខ្ទង់ចំរោះ Barbie Premium Angel Nose 2 DR Professional ក َت ើសម័យអ៊ីនធឺណិតរឿងអ្វីក៏ដោយក៏យើងអាចឃើញនៅតាម social media ដែររាប់តាំងពីសមត្ថភាពរបស់បងប្អូនប្រុសសាលីក Reva Ikuchidoro Nissan Koiine Señorita กบาปาមួយបូនីតុងមួយបារ៉ាទោ t តែជាក្មិញប្រឈនជាតិខ្មែរចេះចរចាភាសាដើម្បីខ្ទោខ្ទាទូតទាំងពិភពលោក ជីវិតរបស់គាត់នៅត្រូវបានពិភពលោកតាមដានទៅឡើយទេហើយរឿងបែបនេះខ្លះជា viral video ដូចជាມັນចម្លែកទេប៉ុន្តែអ្វីដែលយើងសង្កេតឃើញគឺរូបភាពនៃការកាត់ក្តីរបស់បុរមម្នាក់នេះដែលត្រូវបាន gone viral ពេញ TikTok តែម្ដងហើយមានប្រិយមិត្តជាច្រើនបានស្នើឲ្យខ្ញុំនិយាយពីក្តីរបស់គាត់បុរមម្នាក់នេះឈ្មោះ Cameron Hurin ដោយសារតែរូបសម្បត្តិដកតេទៀងរបស់គេធ្វើឲ្យ video នៃការកាត់ក្តីរបស់គេនេះល្បីសុសសាយទៅតាម social media មិនថាតែ TikTok ទេទាំង YouTube ឬក៏ Facebook ក៏ដោយ Mohabite base គឺជាផ្លូវនៅតាមម៉តទន្លេ Heerspuru ភូមិខាងត្បូង Tampa នៃរដ្ឋ Florida មានប្រវែង7.2គីឡូម៉ែត្រហើយនឹងតតឹង3.5ម៉ែត្រត្រូវបានប្រើប្រាស់យ៉ាងទូលំទូលាយសម្រាប់ការកសាននឹងហាត់ប្រាណវាគឺជាដំបន់ដែលពោពេញទៅដោយទេសភាពដ៏ស្រស់ត្រកាលនៃទីប្រជុំជន Tampa ក្រៅពីអាកាសធាតុល្អចំណតរថយន្តក៏ធំទូលាយមានទាំងកំពង់ផែហើយនឹងស្ថានីយហាត់ប្រាណដែលអាចតេទรียมមុននឹងច្រើនឲ្យមកទីនេះ ប្រជាពលរដ្ឋនៅទីនេះរនូវយ៉ាងមានសក្តីសុខនិងមានក្តីសង្ឃឹមខ្ពស់ភាពរីចម្រើននានាធ្វើឲ្យដំបានថេមផាកាន់តែតេតទៀងមឺនចរានឡើងចរានឡើងពីមួយថ្ងៃទៅមួយថ្ងៃដោយសារតែអកាសធាតុអំណោយផលខ្យល់ត្រជាក់ធ្វើឲ្យមឺននៅទីនេះមិនចង់រើផ្ផ្ទះទៅនៅទីតាំងផ្សេងនោះឡើយហើយនៅខាងក្នុងនោះក៏មានក្រុមគ្រួសារប្រកោរហរិនផងដែរ គឺជាគ្រូសារដែលតាក់ទងជាមួយនឹងក្តីកេតកម្មដល់របាយរបៃនៅទូតទាំងពិភពលោកតាក់ទងជាមួយនឹងមហាវិធ័យបីសរនេះតែម្ដងក្រុមគ្រូសារ Herin គឺមានកូនប្រុសចំនួន២នាក់កូនប្រុសច្បងឈ្មោះថា Tristan Herin អាយុ20ឆ្នាំរីឯកូនប្អូនឈ្មោះថា Cameron Herin អាយុ18ឆ្នាំ ក្មេងប្រុស២នាក់ដែលធំថតឡើងនៅក្នុងតំបន់ដែលមានការរីកចម្រើនធ្វើឲ្យជីវិតរបស់គេហុំពាត់ទៅដោយទំនើបកម្មនានាដែលតំបន់នេះផ្ដល់ឲ្យមិនថាសាលារៀនល្អល្អណៃក្លឹបផ្សារទំនើបកន្លែងដ ᱟ កំសាន្តនានានៅទីនេះមានទាំងអស់កាមរូនហរិនកាត់នៅថ្ងៃទី9ខែកញ្ញាឆ្នាំ1999ມັນខុសពីក្មេងដទៃទៀតប្រហែលនោះទេគេចូលចិត្តលេងហ្គេមអនឡាញ ហើយប្រកាសណាស់នៅក្នុងនោះហ្គេមដែលគេចូលចិត្តលេងខ្លាំងជាងគេគឺហ្គេមប្រណាំងឡាននោះឯងឆ្នាំ2018គឺជាឆ្នាំដែលកាមេរូនហើយនឹងបងប្រុសរបស់ខ្លួនត្រៃស្តែនត្រូវបញ្ចប់ការសិក្សានៅក្នុងវិទ្យាល័យដើម្បីបន្តខ្លួនចូលទៅក្នុងមហាវិទ្យាល័យហើយមុខវិជ្ជាដែលគេចូលចិត្តខ្លាំងបំផុតនោះគឺផ្នែកវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាទំនើប ទាំងភ័យទាំងសបៃរិះរាយព្រោះក្រៅពីប្រឡងគេតែង crets ស្រមៃជារៀងរាល់យប់នៅថ្ងៃដែលគេប្រឡងចប់គេនឹងទៅទូកបានកដោយ៉ាងធំពិសេសពីឪពុកម្តាយរបស់គេឪពុកម្តាយរបស់កាមេរុនដឹងច្បាស់ណាស់ថាកូនប្រុសរបស់ខ្លួនចိုးចិត្តរត់យន្តប្រភេទណាមកអ្វីនៅទីបំផុតថ្ងៃទី21ខែ5ឆ្នាំ2018 គឺជាថ្ងៃដែលជោគជ័យរបស់កាមរូនហើយនឹងបងប្រុសរបស់គេពួកគេបានបញ្ចប់ការសិក្សាថ្នាក់ឧត្តមសិក្សាយ៉ាងជោគជ័យហើយកាដូដែលគេទទួលបាននៅថ្ងៃនេះពិតជាធ្វើឲ្យកាមរូនញញឹមបាត់មុខមិនចិត្តនោះទេ អើខ្ញុំមកដែរបងខេបានកាដូរថយន្ត Ford Mustang ពណ៌ខ្មៅ2018ថ្មីស្រឡាងមួយគ្រឿងទៅឲ្យ Cameroon គេស្រ័យហូលកញ្ជ្រាវអបអសាទរទាំងសញ្ញាបត្រដែលគេបានពី Temple Catholic School ទាំងកាដូថ្មី ដែលជាឡានសំណពាត់ចិត្តរបស់គេវាគឺជារថយន្តលឿនលឿនត្រឹមតែរយៈពេល25วินาทีវាអាចឡើងទៅដល់ top speed 157ម៉ាយក្នុងមួយម៉ោងឯណោះហើយលក្ខណៈពិសេសនេះឯងដែលធ្វើឲ្យ Cameroon ស្រឡាញ់រថយន្តនេះខ្លាំងមែនទែនដើម្បីដឹងពីអារម្មណ៍ប៉ັດប្រកាសដែលគេទទួលបានពីការលេង game Cameroon បានសម្រេចចិត្តធ្វើនៅរឿងមួយដែលផ្លាស់ប្ដូរវាសនាគេអស់មួយជីវិត ថ្ងៃទី23ខែ5ឆ្នាំ2018នៅវិលៀម៉ង11ព្រឹកកាមេរុនហើយនឹងត្រៃស្ទែនបានបបួរចនអាលេសេនដឺបារីណូដែលជាម្ចាស់ឡាន Nissan Altima ប្រណាំងសាលាបឿនជាមួយនឹងរថយន្ត Ford Mustang ថ្មីស្រឡាងរបស់ខ្លួនហើយផ្លូវដែលគេរើសយកមកប្រណាំងឡានគឺជាផ្លូវដែលមានចង្អាយវែងងាយស្រួលបើកបោះនោះគឺមហាវិថីបេស ផ្លូវធំទូលាយចែងគ្នាទៅមកទៅមកពិតជាធ្វើឲ្យពួកគេរមភើផေါងសบายរីរាយផေါងជាមួយនឹងល្បឿនលានទាំងពីរដ៏លឿនសែនលឿនបើទោះបីជាពួកគេចិត្តទៅដល់កន្លែងមួយដែលមានផ្លាហានបើកបោះលើសពីល្បឿន40ម៉ាយនៅក្នុងមួយម៉ោង តែពួកគេมันបានចាប់អារម្មណ៍នោះឡើយរដ្ឋតែជន់꺡បន្ថែមលើបឿនឲ្យកាន់តែលឿនឡើងលឿនឡើងរហូតដល់ចំណុចមួយមានស្រ្តីម្នាក់ដែលកំពុងតែរញរ៉េះកូនក្ងែតរៀបនឹងឆ្លងផ្លូវទៅម្ខាងទៀតខាមេរូននៅពេលនោះគឺជាយាមជន់ frang បន្ថយលើបឿនខ្លាំងមែនទែនកំណត់ត្រាលឿនរថយន្តរបស់ខាមេរូនគឺ102ម៉ាយនៅក្នុង1ម៉ោងគេព្យាយាមបន្ថយដែរប៉ុន្តែបន្ថយបានត្រឹមតែ60ម៉ាយនៅក្នុង1ម៉ោងលឿនលើលឿនទៅឡើយទីបំផុតរថយន្ត Ford Mustang ថ្មីស្រឡាងដែលឪពុកម្ដាយរបស់គេទើបតែកដោឲ្យគេកាលពី2ថ្ងៃមុនបានបុកស្ត្រីមេនញជាមួយនឹងកូនតូចរបស់ខ្លួននៅក្នុងរាជធានីរុញមួយតំហឹងខ្ទាតចេញពីផ្លូវដោយម្ដាយខ្ទាតចេញពីផ្លូវរហូតដល់40ហ្វីតរីឯកូនតូចរបស់នាងដ៏គួរឲ្យអាណិតគឺខ្ទាតបើកទៅលើអាកាសរហូតដល់70ហ្វីតពីរផ្លូវឯនោះ ស ੱਸ ័យដែលជាភ ්‍ය ោទេសជននៅទីនោះទាំងភ័យរន្ធត់បើផ្នែកធំធំដោយឃើញមនុស្សពីរនាក់កំពុងតែហោះទៅលើអាកាសគេដឹងច្បាស់ណាស់ថារថយន្តទាំងពីរនេះកំពុងតែបាល់បរណាងគ្នាចេសិការ៉េស៊ីនជឺរូបណូតអាយុ24ឆ្នាំត្រូវបានបាត់បង់ជីវិតនៅពេលដែលបញ្ជូនទៅដល់មន្ទីរពេទ្យ Temper General Hospital ហើយនឹងកូនស្រីតូចរបស់នាង Lilia Rose Benoit អាយុលើបតែ1ឆ្នាំ9ខែត្រូវបានបាត់បង់ជីវិតនៅថ្ងៃបន្ទាប់ដោយសារតៃរបួសក្រំក្នុងធ្ងន់ធ្ងរពេកប្តីរបស់ចេសិកាឈ្មោះថាដេវីតបានប្រាប់ប៉ូលីថាពួកគេជាក្រុមគ្រួសារមួយយ៉ាងកក់ក្ដៅគាត់ស្រឡាញ់ប្រពន្ធគាត់ខ្លាំងណាស់ហើយជាពិសេសកូនតូចរបស់គាត់តែងតែធ្វើឲ្យគាត់សប្បាយរីករាយហើយក៏ជាកម្លាំងចិត្តដែលជំរុញឲ្យគាត់ខំប្រឹងធ្វើការជារៀងរាល់ថ្ងៃ ពួកគេមានទីលំនៅនៅអូហាយ៉ូទេការដែលពួកគេមកទីនេះគឺដើម្បីមកលេងសាច់ញាតិនៅថ្ងៃកើតហេតុដេវីតកំពុងតែនិយាយជាមួយនឹងចនដែលជាពូរបស់ចេសីកានៅកំឡុងពេលនោះចេសីកាក៏បានប្រាប់ដេវីតថានាងចង់នាំលីលីយ៉ាទៅដើរលេងនៅមាត់ទឹកបន្តិចដេវីតក៏ងក់ក្បាលហើយក៏បន្តការសន្ទនារបស់ខ្លួនទៅគាត់មិនបានដឹងឡើយថានោះគឺជាវិន िती ចុងក្រោយដែលគាត់បានឃើញស្នាមញញឹមប្រពន្ធរបស់គាត់ចេសីកាហើយនឹងកូនស្រីតូចដ៏គួរឲ្យស្រឡាញ់របស់គាត់ Lilia នៅពេលនេះគាត់រស់ដោយជាមនុស្សពិការគាត់មិនមានកម្លាំងកាយមិនមានកម្លាំងចិត្តទៅធ្វើអ្វីផ្សេងទៀតនោះឡើយចន Racing Chair ដែលជាពូរបស់ Jessica Rosbanot បាននិយាយថាគ្រប់ពេលវេលាដែល Jessica មកលេងពួកយើងនាងចូលចិត្តទៅដើរលេងនៅមាត់ទឹកណាស់ ជាពិសេសគឺនាងជួយចិត្តនំលេលីយ៉ាទៅដោះដង្ហើមស្រုပ်ខ្ចល់បរិសិទ្ធនៅຫມាត់ទឹកតែម្ដងគ្រោះថ្នាក់លើកនេះបានឆក់ជីវិតមនុស្សជាទីស្រឡាញ់របស់ពួកយើងទៅលែងត្រឡប់គ្មានប្រយោគឬក៏ពាក្យសំដីមួយណាដែលអាចបញ្ជាក់ពីក្តីឈឺចាប់របស់ក្រុមគ្រួសារយើងនៅពេលនេះបាននោះឡើយនៅកន្លែងកាត់កាមរូន Troy Stan និង Barino មិនបានកិច្ចខ្លូនោះទេពួកគេភ័យខ្លាំងមែនតែនក៏បានទរស័ព្ទទៅអ្នកផ្ទះរៀងរៀងខ្លួននៅក្នុងរូបភាពគេថែមទាំងឃើញ Barino យំអោម្ដាយទៀតផងហើយពួកគេក៏ត្រូវបានប៉ូលីសចាប់ខ្លួនភ្លាមភ្លាមផងដែរពួកគេត្រូវបានចោតប្រកាន់ពីបទសំឡាប់មនុស្សដោយរົດយន្តហើយនឹងការប្រណាំងឡានខុសច្បាប់ផងដែរ ប៉ុន្តែមួយថ្ងៃក្រោយមកពួកគេក៏ត្រូវបានដោះលែងពីគុកឲ្យត្រឡប់ទៅផ្ទះដោយក្រុមគ្រួសារ Herin បានដម្កល់លុយ60000ដុល្លារដើម្បីឲ្យពួកគេអាចរងចាំការកាត់ក្តីតាមក្រោយនៅឯផ្ទះតែម្ដងនៅពេលនោះក្រុមគ្រួសាររបស់ Herin បានជួបលោកមេធាវីដល់3ឈ្មោះម្នាក់ឈ្មោះថា John Fikipon ដើម្បីការការពារក្តីឲ្យកូនប្រុសរបស់ខ្លួនទៀតផងអវ័យដែលធ្វើឲ្យក្រុមគ្រួសាររបស់ Riceinger ខော့ចិត្តខ្លាំងបំផុតនោះគឺតុល្លាកាมันបានកាត់ក្តីភ្លាមៗទៅលើជនដៃដល់ទាំងបីនាក់នោះឡើយពួកគេបានរងចាំរហូតដល់ឆ្នាំ2019ក៏មិនទាន់បានឃើញតុល្លាកាក៏ហៅពួកគេក៏បានដាក់ពិបណ្ដឹងទៅជាច្រានលើកជាច្រានសាដើម្បីជំរុញឲ្យតុល្លាកាប្រកាសាក្រមចងក្រោយពីការកាត់ក្តីទៅលើកាមេរូនត្រៃស្តែនហើយនឹងបារីណូដោយដេវីតបាននិយាយថា លោកគ្រូពេតបានប្រាប់ថាគាត់កំពុងតែមានជំងឺក្រលៀនធ្ងន់ធ្ងរជីវិតរបស់គាត់មិនមានពេលយូរទេដូច្នេះគាត់សំណូមពរឲ្យទឡាកាប្រញាប់បើកសាខាក្រមកាត់ក្តីរកយុទ្ធធរឲ្យប្រពន្ធហើយនឹងកូនរបស់គាត់ផងក្រុមគ្រួសាររបស់ជួនបង្កោបានឆ្លងកាត់រដូវកាលគ្រីស្មាស់72ដងជាមួយនឹងភាពសប្បាយរីករាយផ្ទុយទៅវិញក្រុមគ្រួសាររបស់យើងគឺឆ្លងគ្រីស្មាស់ជាមួយនឹងទុក្ខសោកការមិនសុខចិត្តនឹងភាពយុទ្ធធរទៅវិញ ខ្ញុំឈឺចាប់គ្រប់ពេលដែលខ្ញុំឃើញរតេះរុញកូនស្រីរបស់ខ្ញុំគ្រប់ពេលវេលាដែលខ្ញុំឃើញកូនតូចតូចរបស់អ្នកចិត្តខាងរត់ទៅរត់មកនៅពីមុខផ្ទះរបស់ខ្ញុំខ្ញុំរំ່ນនៅដោយស្លាប់អញ្ចឹងតើអ្នកមានលុយប៉ັດជាអាចធ្វើអ្វីសពគ្រប់បែបយ៉ាងអញ្ចឹងឬដោយសារតែមានការរអ៊ូមិនសុខចិត្តពីប្រជាពលរដ្ឋនៅតំបន់នោះតលាការនៃថេមផាបានបើកសាក្រមកាត់ក្តីទៅលើហារិនចំនួន2លើក លើកទី1គឺនៅខែធ្នូឆ្នាំ2020ហើយនឹងចុងក្រោយគឺនៅថ្ងៃទី8ខែមេសាឆ្នាំ2021ទីបំផុត Cameron Herrin ត្រូវបានតឡាការនៃ Florida កាត់ទោសឲ្យជាប់គុកចំនួន24ឆ្នាំ Rose Bennett ខកចិត្តយ៉ាងខ្លាំងគាត់កាត់ថាបើទូបីជាឲ្យជាប់ទោសរហូតដល់80ឆ្នាំក៏មិនស័ក្តិសមនឹងទោសដែលគេបានប្រព្រឹត្តនោះដែរ ខ្ញុំដឹងច្បាស់ណាស់ថាវាមិនអាចនាំឲ្យប្រពន្ធហើយនិងកូនរបស់ខ្ញុំរស់រៀនមានជីវិតវិញបាននោះឡើយប៉ុន្តែពួកគេស័ក្សមណាស់ក្នុងការទទួលតុសទាំងអស់នោះចំពោះ John Barino ត្រូវបានគេបញ្ជូនទៅម្ចាស់ដိုလ်ខុំខាងអានិតិជនដូចគ្នាហើយមានទោស6ឆ្នាំ ហើយគេត្រូវចោលខ្លួនបំដើរកងតបចំនួន200ម៉ោងនៅថ្ងៃដែលគេត្រូវបានដោះលែងចេញពីគុកចំពោះត្រៃស្តែនតុលាការបានលើកមកថាគេមិនបានរកឃើញនៅផតាំងដែលបញ្ជាក់ថាត្រៃស្តែនចូលរួមនៅក្នុងករណីគ្រោះថ្នាក់នេះទេគេក្រន់តើអង្គុយនៅកន្លែងអ្នកដំណើរតែប៉ុណ្ណោះដូច្នេះគឺតុលាការបានកាត់ទោសឲ្យគេចាប់គុកត្រឹមតែ1ឆ្នាំតែប៉ុណ្ណោះហើយរងចាំ ការកាត់ក្ដោម្ដងទៀតនៅខែក្រោយបើសិនជាមានអវ័យប្រែព្រួរចម្ពោះបារីណូអាចនឹងជាប់គុកមិនសូវយូរដែរត្រឹមតែ6ឆ្នាំនៅពេលដែលប្រកាសាក្រមគឺគេមានអាយុត្រឹមតែ19ឆ្នាំតែប៉ុណ្ណោះអញ្ចឹងនៅអាយុ26ឆ្នាំគេអាចចਿੰញពីគុកហើយក៏ចូលបម្រើកងទ័ពរយៈពេល200ម៉ោងប៉ុន្តែចម្ពោះកាម៉ារុនវិញគឺនៅពេលដែលប្រកាសាក្រមគេមានអាយុ20ឆ្នាំ ដ o ជ្នះលូត្រាតែអាយុ45ឆ្នាំតទៅគេអាចចេញពីគុកមកវិញបានគឺនៅក្នុងឆ្នាំ2045អញ្ចឹងវាធ្វើឲ្យបាត់បង់នៅអនាគតគេទាំងស្រុងតទៅហើយពគ្គណ្ដាជីវិតរបស់គេត្រូវបានចាយនៅក្នុងគុកបាទអញ្ចឹងវាកាចេញមកពីការសម្ដែងចិត្តខុសតែមួយពេលដោយហេតុការណ៍នោះបានកាត់ឡើងនៅវេលាម៉ោង11:43នាទីព្រឹក បាទមែនតែនទៅក្តីនេះល្បីក្តងក្តាំងដោយសារតែជនដៃដលឬក៏អ្នកបង្កហេតុហ្នឹងគឺជាប៉ោស្អាតហើយវាក៏មិនមែនជាក្តីដំបងដែរដែលខ្លាចតែជាវីរ៉ាល់វីដេអូពេញស وشial media ដោយសារតែជនដៃដលហ្នឹងជាប៉ោស្អាតស្អីស្អាតអញ្ចឹងណាបាទអ្នកខ្លះគឺថែមទាំងសំឡាប់មនុស្សអត់ប្រណីទៀតផងឧទាហរណ៍ដូចជាករណី Jennifer Fisher ដែលជាគ្រូបង្រៀនភាសាអង់គ្លេសបានតាក់តងជាមួយនឹងកូនសិស្សរបស់ខ្លួន 3នាក់បាទសត្វអាយុ17ឆ្នាំទាំងអស់ត្រូវបានប្រកាសជាប់ពន្ធនាគារ22ឆ្នាំបាទករណីមួយទៀតគឺចេរ៉ាមីមីកដែលជាករណីប្លន់ប្រាក់បវត់ណាបាទជាប់គុក27ខែនឹងហើយក្រោយការចេញពីគុកនឹងគឺคล้ายតែជាតារាស៊ុបឺម៉ូដែលតែម្ដងម្នាក់ទៀតឈ្មោះសៀនខូរីគឺជាប់ទោសពីបទវាយជនរងគ្រោះដោយដងថេននីសឲ្យនឹងក្តីរបស់អ៊ីហ្សាបេឡាជាដើមដែលចាក់ម្ដាយរបស់ខ្លួនចំនួន97កំបិតហ៎នឹងហើយ អញ្ចឹងទេវាចម្លែកដែរដែរសម័យអ៊ីនធឺណិតយូយូទៅបែទៅជាតិអរគុត្តជនជនដៃដល់ទៅជាបុគ្គលល្បីទៅវិញ ភាពស្ទរស្អាតរបស់ពួកគេរហូតដល់ធ្វើឲ្យអ្នកលេងបណ្ដាញអ៊ីនធឺណិតមួយចំនួនផ្លេចកិតពីសកម្មភាពដែលពួកគេបានប្រព្រឹត្តបាយទៅជាមានអារម្មណ៍អាណិតអាសូរទៅលើប្រកតជនទាំងអស់នោះទៅវិញហើយក៏មានអ្នកផុសវីដេអូមិនសក់ចិត្តជាច្រើនបានលើកមកថាបើសិនជាប្រកតជនទាំងអស់នោះមានរូបរាងមិនស្អាតវិញណាប្រកបជាម្នាក់ម្នាក់និយាយថាសំមុខឲ្យតែជាប់គុកអញ្ចឹងំសំតែជាប់គុកយូរជាងនេះឬក៏គួរតែជាប់គុកមួយជីវិតហើយពេលខ្លះថាញ់ទាំងបើកមួយនីតិគមត្រទៅដល់ ដឹងជាយ៉ាងណាដែរអញ្ចឹងសម្រាប់ពួកយើងយល់យ៉ាងណាដែរចំពោះក្តីមួយនេះចូលរួមមតិយោបល់ទាំងអស់គ្នាអរគុណច្រើនដែលតាមដានវីដេអូមួយនេះជួបគ្នានៅវីដេអូឃ្លីបក្រោយៗទៀត